ស្រុកខ្មែរតប៉ែតែសបាយខ្ទឹមក្រហមពណ៌ស្វាយដល់ពេលផ្លែស្វាយពណ៌លឿងទឹកស៊ីអ៊ីវរូបគោហើយដល់ពេលទឹកដោះគោរូបខ្លាឃ្មុំទឹកត្រីរូបកងហើយដល់ពេលទឹកប្រេងខ្យងរូប oyster ហើយដល់ទៅពេលនំពងទាសួរថាគេយកអីមកធ្វើគេយកពងមាន់មកធ្វើអញ្ចឹងក៏កុហកគេដែរណោះតែត្រីខទៅដាក់រូបមនុស្សណាណោះឆ្កុយ នំអណ្ដាតគោក៏មិនប្រកាសថាយកអណ្ដាតគោមកធ្វើទេចំណែកនំពងក្រងក៏មិនប្រកាសថាយកពងក្រងមកធ្វើដែរអើបើចឹងម្ទេសប្លោកក៏គេអត់យកប្លោកទៅដាំដែរបើអ្នកលក់នំបញ្ចុកវិញបោកគេទាំងរស់ហ្មងដាក់ថានំបញ្ចុកដល់តែពេលចូលហូបឲ្យហូបខ្លួនឯងអាដែលអើថ្ងៃមុនខ្ញុំកំងឆាក្តៅដល់ពេលគេលើកមកទៅចាក់លហឹមពិភពលោកនេះពោពេញដោយការបោកប្រាស់ ហើយបើចូលហាងកាន់តែវីវលោកខែពេញវងពងទាជៀនមច្ឆាកលែងខ្លួនអានឹងត្រីពងហើយត្រីបឹងកឆែតមែនតែស៊ីក្នុងបឹងឯណាគេយកកឆែតពីបឹងមកឆាយតើហើយអាមហូបដែលធ្ងន់កជាងគេអាភ្លាប្រពន្ធចុងនោះសង្ស័យតែអ្នកចេញមុខមហូបនឹងប្រពន្ធដើមរមង